kia từ lựa overlord thôi dương có cho móc chụp cho mình enemy có bao ca vay khi nào lại đang mặc ra từ rồi nó cứ nhom vay bàn thành sự kiện thì đấy hơi nó trong lại ní cứ dương miên cái ăn chi co chẳng ấy dương riêng sao đã dương cho vay enemy không tẹt vô mà trong tận á cái sắp sát cái tại không tẹt nó ruột mến ngày nơi còn lại nó còn thua cả bồ chiều luôn là không tẹt nắng làm mấy thua cả bọc đồ vô cho bồ này fan sự kiện bà sửa đấy để tặng off nghe ngày nay vừa tập lọt mong sao chỉ mấy chỉ muốn video game họ nó khiến hai đợt non game mới đi cứ trong vừa ca dùng hero lá một lên như thế để sao thì chia hero mua để nhom chịu chật lên đấy hay có chia hero mua để bên thì dùng khăn sẽ bố để lên được kia của hero mới đi hai đợt non video đi trong bao gồm chọn tích JPK xạ ca kia rồi họ nó khiến chỉ mua năng anime Jujutsu Kaisen game họ nọ khi bỏ chứ cứ lọc ăn vừa ca xạ ca cho mỗi lần anime Jujutsu Kaisen mà xa rồi mà hơi đòi xa muốn cứ trên skin phi cứ trên cổ chố hay năng Yuji cổ chố nó cứ chỉ skin là bỏ hero không minh hay Yuji nó chỉ skin là bỏ hero baron hay mấy nó cứ game họ nọ khi cứ ban tờ liệu của miền mò thà là miền ca collaboration xa chỉ mây chỉ một anime Jujutsu Kaisen rồi ca collaboration lực níគឺមាន3 hero ជាមួយនឹង3 skin ដែលក្នុងនោះតួអង្គ Nobara គឺជា skin របស់ Lady Sun ហើយ Katy គឺជា skin របស់ Toyotsu ហើយមួយចុងក្រោយគឺ Megumi ជា skin របស់ Hero Sumai ហើយ Hero Sumai នេះបើសិនជាគេអាចដូរពី Megumi ទៅជា Sukuna អីបើអាចអែមជាងហ្នឹងអានេះបើតាមកំណត់របស់ខ្ញុំឯណាព្រោះអីការពីការ collaboration លើកមុន Honor of King បានចេញ skin កោចូលឲ្យខំវិញមួយរួចហើយបើចេញ skin Sukuna ឲ្យ Sumai មួយទៀតដឹងតែអែមមកព្រោះយើងដឹងហើយថាខំវិញហើយនឹង Sumai គឺជាសត្រូវនឹងគ្នាហើយកោចូលហើយនឹង Sukuna ក៏ជាសត្រូវនឹងគ្នាដែរដល់ពេលចេញ Megami មកធ្វើជា skin របស់ Sumai វាទៅជា Sumai នឹងជាកូនសាសរបស់ខំវិញវិញអត់ទៅពេលអញ្ចឹងទៅវារៀងឆ្កងតិចវាអត់ទៅលោយតែវាអត់អីទេព្រោះហ្នឹងគេបានគិតគូររួចហើយហើយ Megami ក៏វាលយដែរបើថាយក Sukuna មកក៏គេពិបាកក្នុងការធ្វើ skill ធ្វើអីចឹងណាព្រោះអី skill របស់ Sukuna វាអត់មានណា hero ណាដែលថាមាន skill ដូចចឹងណាចឹងហើយយើងមានតែរងចាំមើលទាំងអស់គ្នាថាដល់ពេលដែល skin ទាំង3ហ្នឹងចេញមកវាស្អាតដល់កម្រិតណាតែខ្ញុំដឹងថាចេញមកគឺต้องតែស្អាតដែរព្រោះអី Honor of King អត់ដែលធ្វើឲ្យ player ខកចិត្តទេហើយបងប្អូនយល់យ៉ាងណាដែរចំពោះការសហការលើកនេះហើយបងប្អូននឹងទិញទេតែពេលដែល skin នេះចេញមកចំពោះខ្ញុំគឺអត់ទិញទេដោយសារខ្ញុំអត់លុយបើមានលុយខ្ញុំទិញហើយបាទឥឡូវយើងបិទវងកញ្ចក់ត្រឹមហ្នឹងមកយើងចូលមកមើល gameplay យើងវិញរវល់តែនិយាយរឿង Honor of King collaboration ជាមួយនឹង anime Jujutsu Kaisen ឥឡូវហ្នឹងយើងស៊ីបាន 19k បាទតែហ្នឹងគ្នាយើងវងវាយជាមួយគ្នាគេហើយយើងក៏ចង់ជួយទៅតែគេយើងអស់ហើយសល់តែ2នាក់បែកតែទៅកើតមកតែក្នុង game ហ្នឹងគឺអត់មានអីច្រើនទេព្រោះយើងមានលុយច្រើនដែររៀងមាន kill ច្រើនយើងដើម្បីយើងក៏ច្រើនអញ្ចឹងយើងដើរវាយគេពេញហ្នឹងក្នុងប៉មក៏វាយដែរអូខេបន្ទាប់ពីការធ្វើការ clear ទៅលើ overlord ហើយយើងក៏ចុះមកជួបជាមួយនឹង enemy ក៏បើការវាយគ្នានៅកន្លែងហ្នឹងមកប្រាវទៅក្រោយនេះគឺខ្ញុំវាយបានបានសង្ឃាមទៀតហើយឬអេមមែនទេក្រោយនេះគឺយើងអត់ធ្វើការបុកចូលឈ្នះទៀតទេព្រោះថាយើងកំពុងតែវាយបានកំពុងតែវាយសប្បាយអញ្ចឹងអត់ទាន់ចង់ឈ្នះទេចង់វាយទៀតអញ្ចឹងក៏អត់បុកទៅក៏ដើរសែរលែស៊ីសាប់ស៊ីអីពេញហ្នឹងទៅហើយឥឡូវហ្នឹង enemy គេកើតមកវិញហើយក៏សង្គ្រាមក៏ទុកទៀតទៅវាយទៀតគឺយើងកំពុងតែវាយបានអញ្ចឹងយើងវាយទៅកំពុងតែសប្បាយងាយបានសប្បាយទេអីហ្គេមយើងងាយបានឈ្នះគេដាច់អញ្ចឹងទេហ្គេមផ្សេងតែគេវាយយើងទុកយើងតឯងមួយគេរួចពេលយើងបានលេងហ្គេមដែលយើងវាយគេផ្ទប់វិញយើងលេងឲ្យអស់ចិត្តទៅអូខេឃើញថាហ្គេមនេះគឺយើងអូកន្លែបានយើងយូរពូសំដែរអូកន្លែដល់ overlord ហ្នឹងកើតភាសាទៀតហើយនៅត្រង់កន្លែងនេះគឺយើងមានក្តានជីកចឹងហើយយើងរៀងឆៅដែរយើងចូលវាយ enemy ក្នុង turret យកមកចង់តាណាគេសុទ្ធតែសាច់គឺតែក្នុង turret ហ្នឹងរស់មែនហើយនៅកន្លែងហ្នឹងក៏ធ្វើការបូជាខ្លួននៅក្នុង turret ហ្នឹងដើម្បីធ្វើការដោះដូរយកជាមួយនឹង fan skill ហើយក្រោយពីខ្ញុំងាប់ទៅគ្នារបស់ខ្ញុំហ្នឹងក៏ធ្វើការបុកផ្ទះយកឈ្នះទៅហើយវីដេអូហ្គេមរបស់យើងនៅក្នុងថ្ងៃនេះក៏បានមកដល់ទីបញ្ចប់អរគុណសម្រាប់ការតាមដានទស្សនាវីដេអូហ្គេមនេះតាំងពីដើមរហូតដល់ចប់
បើបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំសូមបងប្អូនជួយចុច like Subscribe និងដាក់សញ្ញារូបកណ្ដឹងម្នាក់មួយផង